បាទសូមស្វាគមន៍ទស្សនិកជនជាបន្តមកកាន់កម្មវិធីព័ត៌មានពេលល្ងាចហើយនៅថ្ងៃនេះគឺជាវគ្គកិច្ចសម្ភារប្រធានបទរបស់យើងថ្ងៃនេះពាក់ព័ន្ធជាមួយនឹងឆ្នោតផ្សងសំណាងទៅរស់នៅឯសហរដ្ឋអាមេរិកថ្ងៃនេះយើងមានកិត្តិយសដែលមានការអញ្ជើញចូលរួមផ្ទាល់ពីសំណាក់កុងស៊ុលរបស់សហរដ្ឋអាមេរិកចាំកម្ពុជាផ្ទាល់តែម្ដងដើម្បីជ្រាបច្បាស់អំពីប្រធានបទរបស់យើងថ្ងៃនេះអាញាទស្សនិកជនជួបជាមួយវាគ្មិនរបស់យើងទាំងអស់គ្នា Good evening Matthew បាទជំរាបសួរបរមី Matthew as we have discussed before we come to the show that the topic today is about diversity visa lottery so with warm welcome to our show as well Thank you so much. To be better I will talk to you I will ask you in Khmer and you got Boromay to translate here លោកម៉ាត់ធូជាដំបូងនេះខ្ញុំបាទចង់ជម្រាបសួរលោកដើម្បីបញ្ជាក់ទៅកាន់ទស្សនិកជនជាពិសេសបងប្អូនជាពលរដ្ឋខ្មែរដែលកំពុងតែមានការចាប់អារម្មណ៍ខ្លាំងទៅលើឆ្នោតផ្សងសំណាងទៅរស់នៅសហរដ្ឋអាមេរិកនេះតើអ្វីទៅគឺជាឆ្នោតផ្សងសំណាងទៅរស់នៅសហរដ្ឋអាមេរិក Okay អរគុណច្រើនខ្ញុំរីករាយចំពោះឱកាសផ្ដល់ព័ត៌មានអំពីឆ្នោតទៅរស់នៅប្រទេសអាមេរិករៀងរាល់ឆ្នាំសហរដ្ឋអាមេរិកមានវីសាចំនួន9សម្រាប់កម្មវិធីឆ្នោតទូទាំងពិភពលោកពលរដ្ឋកម្ពុជាមានសិទ្ធិចូលលេងឆ្នោតហើយប្រសិនបើជាប់ពួកគេអាចដាក់ពាក្យសុំវីសាបានរៀបពេលនៃការលេងឆ្នោតចាប់ផ្ដើមចាប់តាំងពីយប់មិញហើយបន្តរហូតដល់ថ្ងៃទី3ខែ11ការលេងឆ្នោតនេះមានពាក្យនិយាយស្រួលហើយឥតខាត់ថ្លៃទេបាទដោយចូលទៅគេហទំព័រនេះ www.dvlottery.state.gov ការលេងឆ្នោតនេះមានតែនៅលើគេហទំព័រនេះទេប៉ុណ្ណោះហើយមិនមានការចុះឈ្មោះដោយប្រើក្រដាសទេដើម្បីមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងលេងឆ្នោតនេះអ្នកត្រូវរៀនចាប់ថ្នាក់ទី12ឬមានបទពិសោធន៍ការងារ2ឆ្នាំនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយក្នុងតែការងារនេះត្រូវជាការងារជាលេខដែលកំណត់ដោយក្រសួងការងារសហរដ្ឋអាមេរិកយើងលើកទឹកចិត្តអ្នកដែលមានបំណងចូលលេងឆ្នោតឲ្យចូលឈ្មោះដោយខ្លួនឯងជាជាងការចូលឈ្មោះតាមក្រុមហ៊ុនដែលជួយចូលឈ្មោះជាទូទៅទាមទារប្រាក់កម្រៃយ៉ាងច្រើនពីអ្នកពេលជាប់ឆ្នោតដូច្នេះហើយបានជាយើងលើកទឹកចិត្តអ្នកដែលមានបំណងចូលលេងឆ្នោតឲ្យចូលឈ្មោះដោយខ្លួនឯងនៅពេលអ្នកចូលឈ្មោះលេងឆ្នោតហើយអ្នកនឹងទទួលបានលេខកូដឧទាហរណ៍ដូចនេះមានឈ្មោះដូចលេខលោកសុខសប្បាយហើយលេខកូដហើយមានឆ្នាំកំណត់មួយទៀតមានសេចក្តីណែនាំមើលលទ្ធផលពីឆ្នោតយ៉ាងម៉េចលេខកូដនេះជាលេខដែលអាចបញ្ជាក់ថាអ្នកជាប់ឆ្នោតឬការមិនជាប់អ្នកដែលចូលឈ្មោះលេងឆ្នោតអាចប្រើលេខកូដនោះដើម្បីមើលលទ្ធផលចាប់តាំងពីថ្ងៃទី5ខែ5ឆ្នាំ2015នៅគេហទំព័រនេះរដ្ឋាភិបាលអាមេរិកនឹងមិនផ្ដល់ដំណឹងដល់អ្នកដែលចូលឈ្មោះលេងឆ្នោតអំពីលទ្ធផលរបស់ពួកគេទេប្រសិនបើពួកគេទទួលបានអ៊ីមែលឬលិខិតដែលប្រាប់ថាគេជាប់ឆ្នោតនោះជារឿងមិនពិតទេប្រសិនបើលោកមានសំណួរសូមអញ្ជើញសួរខ្ញុំរីករាយនឹងឆ្លើយខ្ញុំបាទចង់ឲ្យលោកម៉ាត់ធូបញ្ជាក់នៅពេលដែលជាប់ឆ្នោតតើបានន័យថាត្រូវប្រើពេលប៉ុន្មានហើយត្រូវបំពេញបែបបទអ្វីខ្លះទៀតដើម្បីអាចទទួលបាន green card ហើយទៅរស់នៅសហរដ្ឋអាមេរិកបាន So I would like to clarify that after winning the lottery, how long does it take to file the paperwork and also to get a green card to live in the U.S.? Okay. As soon as you enter the lottery successfully, you're given the code.
starting on May 5th of 2015, you can go to this website, www.dvlottery.state.gov, and enter your code to see if you were selected as a winner. As soon as you have confirmation that you were selected, you can begin the visa application process. And we encourage you to start the application process as soon as possible. Each year, as I said, 50,000 visas are made available. Okay. អញ្ចឹងនៅពេលដែលយើងចុះឈ្មោះលេងឆ្នោតនឹងហើយគឺយើងនឹងទទួលបានលេខកូដដែលគាត់បានបញ្យល់ប្រាប់មិញអញ្ចឹងហើយពេលដែលបានលេខកូដហ្នឹងគឺយើងអាចយកទៅឆ្លើយយកទៅដាក់នៅក្នុង website នៅក្នុង website គឺ website មួយនេះដែលគាត់បានប្រាប់នេះហើយពេលដែលយើងចូលទៅក្នុងហ្នឹងទៅគឺយើងនឹងអាចដឹងបានថាយើងជាប់ឬក៏មិនជាប់ហើយនៅពេលដែលយើងដឹងថាជាប់ឬក៏មិនជាប់ហ្នឹងគឺចាប់ពីថ្ងៃទី5 ខែ 5 ឆ្នាំ 2015 គឺឆ្នាំក្រោយនេះឯងហើយពេលដែលយើងដឹងថាយើងជាប់ឬក៏មិនជាប់ហើយឧទាហរណ៍បើសិនជាយើងជាប់ពេលហ្នឹងគឺយើងប្រាប់គេនឹងមានសេចក្តីបញ្ជាក់ប្រាប់ថាយើងអាចបន្តដំណើរការទៅរបៀបណាទៀតហើយជាធម្មតាជារៀងរាល់ឆ្នាំរដ្ឋាភិបាលសហរដ្ឋអាមេរិកគឺមានវីសាចំនួន 50,000 វីសាដែលចែកជូនឲ្យប្រជាពលរដ្ឋលេងការលេងឆ្នោតនេះទូទាំងពិភពលោក It's important, though, that you apply as soon as you find out that you've won, because more than 50,000 people are selected each year. And we do that because some will choose not to apply, some will not be eligible. So you don't want to wait to file your visa application once you've found out that you have been selected. អញ្ចឹងវាមានសារៈសំខាន់ណាស់នៅពេលដែលយើងដឹងថាយើងបានជាប់ហើយគឺយើងត្រូវចាប់ផ្ដើមដាក់ពាក្យឲ្យបានលឿនមុនពេលដែលមុនពេលដែលយើងដឹងភ្លាមហ្នឹងយើងត្រូវដាក់ពាក្យឲ្យលឿនដោយសារតែមានចំនួនវីសាហ្នឹងដែលយើងជ្រើសរើសគឺច្រើនជាចំនួនវីសាដែលគេចែកឲ្យអញ្ចឹងអ្នកដែលជាប់ហ្នឹងមានច្រើនអញ្ចឹងយើងត្រូវចាប់ផ្ដើមដាក់ឲ្យបានលឿនបំផុតព្រោះអីមានអ្នកខ្លះអញ្ចឹងគាត់អត់ដាក់ដោយសារតែគាត់អត់ចង់បន្តសំណុំរឿងអ្នកខ្លះទៀតគាត់អត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់អញ្ចឹងហើយគឺយើងលើកទឹកចិត្តឲ្យដាក់ឲ្យបានច្រើនឲ្យបានលឿនមុនពេលដែលវីសានឹងផុតកំណត់បាទចុះចំពោះលក្ខខណ្ឌនៃការដាក់វិញតើមនុស្សម្នាក់អាចដាក់ចុះឈ្មោះលេងឆ្នោតផ្សងសំណាងឆ្នោតទៅនៅសហរដ្ឋអាមេរិកបានប្រមាណដងឬគ្រាន់តែម្ដងសម្រាប់មួយឆ្នាំ Okay. The interested Cambodians who want to apply for the DV lottery can apply one time each year. If you enter more than once, it automatically disqualifies you. However, if you're married, you could enter and your wife could enter, essentially having two entries, but you would each have to include one another on your entry. អញ្ចឹងការលេងឆ្នោតហ្នឹងគឺដាក់បានតែម្ដងទេក្នុងមួយឆ្នាំប្រសិនបើយើងដាក់ពីរដងពេលនោះគឺយើងនឹងមិនមានសិទ្ធិក្នុងការជាប់ឆ្នោតនេះទេហើយបើសិនជាយើងមានប្តីឬក៏ប្រពន្ធប្តីអាចដាក់ឲ្យប្រពន្ធបានប្រពន្ធក៏ដាក់ឲ្យប្តីបានដូចគ្នាអញ្ចឹងអាចដាក់ឲ្យគ្នាទៅវិញទៅមកបាន But if you apply and you include your wife and then your wife applies, she also must include you, and you also must include any children you have who are under 21 years of age who are not married. If you don't include your spouse and all eligible children, whether or not they intend to go with you, that will also disqualify you. អញ្ចឹងពេលដែលដាក់ហ្នឹងគឺយើងត្រូវដាក់ទាំងប្តីឬក៏ប្រពន្ធឬមានន័យថាប្រពន្ធដាក់ឲ្យប្តីប្តីគឺដាក់ឲ្យប្រពន្ធដែរហើយបើសិនបើមានកូនដែលមានអាយុក្រៅ21ឆ្នាំហើយក៏មិនទាន់រៀបការក៏ត្រូវតែដាក់ដែរទោះបីជាគាត់មានបំណងចង់ទៅអាមេរិកឬក៏មិនចង់ទៅអាមេរិកក៏ដោយលោកអាចបញ្ជាក់មូលហេតុត្រង់នេះថាហេតុអ្វីបានជាប្តីត្រូវដាក់ឲ្យប្រពន្ធដាក់ឲ្យប្តីហើយកូនក៏ត្រូវដាក់ឲ្យ So can you clarify why they need to fill out the application form by stating the husband or adding the wife or husband? So why do you need to do that? We ask that you include all eligible family members, whether they intend to travel or not, because if you are selected and you haven't included them, they wouldn't be counted against the 50,000 visas available worldwide. If that person later changes their mind and wants to go with you, there wouldn't be a visa necessarily available for them to travel. So we ask that you include all eligible family members when you enter the lottery, whether they intend to travel or not. អញ្ចឹងគោលបំណងនៃការឲ្យដាក់គ្រួសមាជិកគ្រួសាររបស់យើងហ្នឹងគឺដោយសារតែយើងហ្នឹងមានចំនួនវីសារបស់យើងគឺមានកំណត់អញ្ចឹងបើសិនជាជ្រើសរើសទៅទោះជាគាត់ចង់ទៅឬក៏មិនទៅក៏ដោយគឺយើងត្រូវតែដាក់ដោយសារតែបើសិនជាគាត់មិនចង់ទៅមិនអីទេតែបើសិនជាគាត់ចង់ទៅដែរអញ្ចឹងវីសាយើងគឺមានសម្រាប់គាត់បើសិនជាគាត់ចង់ទៅដែរប៉ុន្តែយើងអត់បានដាក់ពេលហ្នឹងគឺយើងអត់មានវីសាឲ្យគាត់ទេហើយពេលហ្នឹងធ្វើឲ្យបេក្ខជនហ្នឹងគឺគាត់អត់មានសិទ្ធិអាចទៅបានហើយបាទ
ត្រឡប់មកចំណុចមួយទៀតដែលធ្លាប់កើតមានឡើងមួយចំនួនកន្លងមកដែរពាក់ព័ន្ធជាមួយនឹងការប្រកាសលទ្ធផលឆ្នោតនេះដោយលោកម៉ាធូបានបញ្ជាក់មុននេះប៉ុន្តែខ្ញុំចង់បញ្ជាក់បន្ថែមកន្លងមកមានប្រជាពលរដ្ឋមួយចំនួនក៏លើកឡើងថាមានការ call ទូរស័ព្ទមានការផ្ញើ email មានការផ្ញើសារបញ្ជាក់ថាគាត់បានឈ្នះឆ្នោតទៅរស់នៅសហរដ្ឋអាមេរិកតើនេះគឺជាការបញ្ជាក់នេះវាជាភ្នាក់ងាររបស់សហរដ្ឋអាមេរិកឬរបស់ស្ថានទូតឬក៏ជាអ្នកបោកប្រាស់ទេ So there are some problems before. People try to claim that there are some questions from the email or some phone call from other people that say that they win the lottery. Are those people the agent of the U.S. Embassy or they are just a scam? Yeah, no, the U.S. Embassy, the U.S. government will not notify you if you've been selected as a winner of the DV lottery. We don't send you email, we don't send you a letter, and we wouldn't call you to notify that you had won the lottery. So if you receive an email, even if it has the U.S. flag on it and the embassy seal telling you you've won the lottery, that is not coming from the U.S. government and it's most likely a scam. អញ្ចឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកយើងគឺមិនមានការផ្ដល់ដំណឹងជូនដល់ប្រជាពលរដ្ឋអ្នកដែលគាត់លេងឆ្នោតនឹងទេគឺអត់មានទេទោះបីជាតាមអ៊ីមែលក៏ដោយឬក៏តាមការ call ទូរស័ព្ទក៏ដោយក៏អត់មានដែរអញ្ចឹងប្រសិនបើប្រជាពលរដ្ឋបានទទួលអ៊ីមែលឬក៏ទទួលបានលិខិតឬក៏ទទួលបានការ call ទូរស័ព្ទទៅគាត់ដែលបញ្ជាក់ប្រាប់ថាគាត់បានជាប់ឆ្នោតហ្នឹងគឺប្រហែលជាការដែលទទួលព័ត៌មានហ្នឹងគឺជាការបោកបញ្ឆោតឬក៏បោកបន្លំហើយ Now, I know a lot of people in Cambodia use DV companies to apply for the lottery. គាត់ដឹងថាមានប្រជាពលរដ្ឋយើងជាច្រើនដែលប្រើក្រុមហ៊ុនដែលដាក់ពាក្យលេងឆ្នោតហ្នឹងតាមរយៈក្រុមហ៊ុន And there's no rule against doing that. ហើយយើងមិនមានច្បាប់ណាដែលថាប្រឆាំងមិនឲ្យពួកគាត់ហ្នឹងដាក់តាមក្រុមហ៊ុននោះទេ But we strongly encourage you to apply on your own by going to this website. It's easy and it is free. ហើយយើងខិតខំព្យាយាមលើកទឹកចិត្តអ្នកទាំងអស់គ្នាឲ្យដាក់ពាក្យលេងឆ្នោតហ្នឹងគឺតាមរយៈ website ដែលគាត់មានដាក់នៅពីមុខនេះគឺការលេងហ្នឹងគឺមានភាពងាយស្រួល So if you get a call from one of the companies saying you have won, that may be true. អញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាទទួលបានការតែទូរស័ព្ទពីខាងក្រុមហ៊ុនដែលប្រាប់ថាអ្នកទាំងអស់គ្នាជាប់ហ្នឹងប្រហែលជាអាចជាការពិត But the companies tend to charge huge sums of money, thousands and thousands of dollars to give you this code so that you can apply for your visa, and that's not right. ហើយក្រុមហ៊ុនហ្នឹងអាចនឹងទាមទារប្រាក់ពីលោកអ្នកដើម្បីទទួលបានលេខកូដនៅពេលដែលគេលេងឆ្នោតឲ្យហ្នឹងគឺទាមទារក្នុងចំនួនរាប់ពាន់ដុល្លារដែលអ្នកទាំងអស់គ្នាអាចទទួលបានលេខកូដហ្នឹងដោយមិនចាំបាច់បង់ថ្លៃទាំងអស់ So we strongly encourage you to apply on your own. If you do apply through a company, make sure that you're present when they enter you so you can get your confirmation code and the email address they use to enter you to the lottery. អញ្ចឹងហើយបានខាងស្ថានទូតយើងគឺខំព្យាយាមលើកទឹកចិត្តអ្នកទាំងអស់គ្នាឲ្យដាក់លេងឆ្នោតនឹងដោយខ្លួនឯងប៉ុន្តែប្រសិនបើអ្នកទាំងអស់គ្នាបានឲ្យក្រុមហ៊ុនគាត់ជួយដាក់លេងឆ្នោតឲ្យសូមអង្គុយនៅចិត្តគាត់ឬមានន័យថាគឺមានវត្តមាននៅចិត្តអ្នកដែលបំពេញឆ្នោតហ្នឹងហើយទទួលយកលេខកូដបន្ទាប់ពីគាត់បានចុះឈ្មោះលេខឆ្នោតឲ្យចូលទៅចំណុចមួយទៀតប្រសិនបើខ្ញុំបានឈ្នះឆ្នោតបាទហើយផ្សងសំណាងទៅរស់នៅអាមេរិកបានឈ្នះហើយបំពេញលក្ខខណ្ឌគ្រប់គ្រាន់ហើយនៅពេលដែលខ្ញុំធ្វើដំណើរទៅដល់សហរដ្ឋអាមេរិកទៅដល់ទឹកដីសហរដ្ឋអាមេរិកព្រាមតើខ្ញុំត្រូវបំពេញលក្ខខណ្ឌអ្វីខ្លះឬក៏រដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងផ្ដល់នៅការកន្លែងរស់នៅឬក៏ការងារយ៉ាងណាដល់រូបខ្ញុំ So if he win the lottery and then he's now entering the US so what are the conditions that he can get what are the benefit that the government will give to him any accommodation or any kind of benefits that he can get Okay. If you are fortunate enough and you win the lottery and you apply and you are issued the visa to travel to the United States, you are entering a land of incredible opportunity. The U.S. government, in administering this program, does not provide you a house, does not pay for your airfare, does not set you up on arrival. But we often do ask that applicants have a sponsor arranged to assist them on arrival.
ចឹងបើសិនបើដូចបងនិយាយមិញចឹងថា បាទ មានសំណាងបានជាប់ឆ្នោតហើយបន្ទាប់មកបានទទួលវីសាទៅអាមេរិកនោះចឹងបងគឺពិតជាមានសំណាងណាស់បានទៅដល់ប្រទេសដែលជាឱកាសមួយដ៏ល្អបំផុតគឺជាទឹកដីដែលជាសម្បូរពោរពេញទៅដោយឱកាសហើយពេលនោះរដ្ឋាភិបាលអាមេរិកគឺគាត់មិនមានផ្ដល់ជាផ្ទះឬក៏ការស្នាក់នៅទេហើយក៏មិនមានចេញជាថ្លៃស្នាក់នៅថ្លៃសម្បត្តិយន្តហោះហើយក៏មិនបានរៀបចំការស្នាក់នៅទាំងអស់សម្រាប់បងអញ្ចឹងហើយបានខាងស្ថានទូតអាមេរិកគឺថាអ្នកអាចមានអ្នកធានានៅសហរដ្ឋអាមេរិកដែលចាំជួយនៅសហរដ្ឋអាមេរិកនោះ And this is another area where we have seen a lot of problems with the diversity visa lottery winners. កន្លែងហ្នឹងហើយក៏ជាបញ្ហាដែលយើងបានជួបប្រទះជាច្រើនពាក់ព័ន្ធជាមួយនឹងអ្នកដែលគាត់ជាប់ឆ្នោតទៅសងសំណាងទៅរស់នៅសហរដ្ឋអាមេរិកនេះ If you win and you have a sponsor, that's wonderful. But I want to caution you, there is no requirement that you work for your sponsor as a condition of sponsorship. អញ្ចឹងប្រសិនបើជាប់ហើយមានអ្នកធានានោះគឺជារឿងដែលល្អហើយក៏ប៉ុន្តែអ្វីដែលសំខាន់ជាងគេនោះគឺថាមានអ្នកធានាគឺមិនមែនមានន័យថាត្រូវតែទៅធ្វើការឲ្យអ្នកធានានោះទេ If they want to offer you a job, that's great and you're welcome to work for them, but you're not required to work for your sponsor. ហើយប្រសិនបើអ្នកធានានោះគាត់ស្ម័គ្រចិត្តថានឹងផ្ដល់ឱកាសការងារឲ្យអញ្ចឹងគឺជាការល្អដែលអ្នកអាចធ្វើការងារជាមួយគាត់បានប៉ុន្តែមិនមែនជាតម្រូវការថាអ្នកដែលជាប់ឆ្នោតនោះត្រូវតែទៅធ្វើការឲ្យអ្នកធានានោះទេ បាទលោកម៉ាធូនិងលោកបរមីខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកទាំងពីរដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមកម្មវិធីរបស់យើងខ្ញុំដោយសារតែឥឡូវហ្នឹងគឺពេលវេលាបាទមានកំណត់ហើយយើងដល់ពេលត្រូវសម្រាប់នៅវគ្គនេះសិនហើយបាទ